ចុងគ្រូនេះទៅណាវិញគ្រូកាប់គៀកាប់គៀបាទកាប់គៀណាណានងបឹងយ៉ាងណាអស់កាប់គៀបាទចិត្តបឹងមានគៀដែរមានតាទឹកឡើងហ្មងថ្ងៃហ្នឹងចៃព្រោះសើទៅហីអីបឹងមានគៀអីអាយទៅហៅកាប់គៀអស់ហ្នឹងមកទៀតហឺសើមកទៀតឯងដល់ហ្នឹងគ្រូកាត់អីគេនឹងកាត់អីគេទៅអូនអឺព្រោះហើយថាក្បាលរបស់អញពាក់កណ្ដាលកាកោកោហើយតាកោកោហើយតាហ្នឹងឯងឃើញកាន់ឯងកោមិនសល់ថ្ងៃនោះហឺហើយមិនញ៉ាំអត់ដឹងកៅហើយតើតែផងក្នុង page ADM Gameplay ហ៎អញ្ចឹងហ្នឹងហើយហ្នឹងហើយចាំម្នាក់មើលចង់ឃើញទៅតែមើលនៅលើ page ADM Gameplay ហ៎ហ៎អ្ហា page ខ្ញុំមិនសិននៅលើហ្នឹងហ៎ហ្នឹងហើយហ្នឹងហើយកៅមែនកៅហើយអីសបាយអត់បាយតាហើយវីដេអូនោះសោះអត់ចុះសោះចាក់កាំងហ្មងផងនៅលើ page ណា ADM Gameplay អ្ហាកៅមែននិយាយទៅវីដេអូមកអាមួយចំហៀងហ្នឹងក្នុងវីដេអូគូទូចហើយមកចំហៀងទៀតអសិលាចង់មើលអាចចូលទៅមើលក្នុង page ADM Gameplay បានហ៎ហើយកៅមែនងល់បាត់ហើយងល់ហើយលីងអត់ជឿមិញអីមើលទៅមើលអត់សោះពាក់មួកឡោមើលទៅមើលហ៎នេះងល់អីមកគូសាយអានបាទបបកំកំរីងអេមឡៅអឺពីងល់នេះខ្ជូតទៅពីនេះកោពីងល់នេះខ្ជូតទៅពីងល់នេះខ្ជូតទៅជូតទៅអានងល់ស្អាតមែនហ្នឹងឡងស្រលអស់ហ្នឹងងល់អញឆោតស្រីស្រាញ់ណែនោះងល់ងល់បែបគុណភាពអញប្រហែលទៅពេលងោអញ្ចឹងចង់ទៅបំពេញម្ដងទេមិនបានដឹងមិនវាទៅហើយតែងោនឹងហីទៅបំពេញដល់ទីធ្វើមិនទៅបងងោលតាងោអស់គ្នាមើលមើលតិចមើលអញអឺ